โอ้โอ้เคยไงเนี่ยบองสันริโมนิก้าจ้าโอ้ยยำสลัดยาการเธอเชียร์มาได้บองโอนไม่เนี่ยได้ทอยได้ไม่ได้ไม่ได้มาอ้อมโมนิก้าเธอเชียร์มาได้บองการบอกยำพองได้อ๋อจ้าจังบองก็เธอชิมได้มาการปอนปอนปอนเนี่ยบองสันริโมนิก้าเธอได้ไหมอ๋ออ๋อปูอ๋อเจ้าอ๋อเจ้าตาอาจารย์อาจารย์ปอนมาญมเธอสิปูญมมันเธอบ่จ้าเอ้ยเรามาไอ้เกตใจจ้ะเธอสิมาอ้อนสรุปទៅเนี่ยมาสนิมก็คือคือสิมารบของญมบาดบาดโอ้ដល់ពេលនិយាយរឿងក៏ពេលនិយាយរឿងសូនបងសនិមកាបាទដឹងថាអូនស្អាតដូចបងមែនចាចាហើយក៏សូមអរគុណអ្នកបងខ្ញុំលឺថាគាត់ទិញអាវមកសល់មួយទៀតសល់មួយសល់មួយទៀតសល់មួយទៀតសល់ពណ៌អីគេអូនសល់ពណ៌អីសល់ពណ៌ស្អាតអីបងសល់នៅបងជាតិឬបងតោអាយបងឬឲ្យបងតោឯងឲ្យបងអត់ស្ថាកែនិយាយណាអូនល្អណាស់មិនចឹងណែបើម្ដាយអូននិយាយថាអូយអូននួយទឹកអប់បងយកមកច្រើនណាស់បន្តែគាត់ម្ដងភ្លាមបងចែកគេអត់លេងបងភ្លេចខ្លួនឯងតែមិនចឹងគឺអត់គាត់ជួយអ្នកបងចាអ្នកបងសុនរីម៉ូនីកាហើយការលេងកម្លែរបស់គាត់គឺកាលពីដំបូងឡើយគឺខ្ញុំយកស្ទាយរបស់គាត់ចាចាប៉ុន្តែឥឡូវគាត់ណាខ្ញុំបំបែកស្ទាយរបស់ខ្ញុំផ្សេងតែពីមុនគឺខ្ញុំឆ្លងស្ទាយគាត់មែនប៉ុន្តែមិញហ្នឹងគាត់បានហៅខ្ញុំទៅខ្សឹបចាអូនអូនមកណែបងឲ្យកវលឆាណែលលោកណែមកទូចាដល់ពេលហៅមកមកមកចិត្តបងទៅដល់គាត់ហៅថតបានពីប៉ុស្តិ៍អត់ទាន់ឃើញឲ្យសោះមែនមកយាយយំទៅអ្នកម៉ាក់ផ្ញើអបឲ្យបងជាទៅឲ្យបងប៉ុន្តែខ្ញុំលួចលក់អស់លីងហើយអូកូននេះខ្លាំងដៃណាស់បងហ្នឹងឯងបង្កើតដូចម៉ាក់ដែរហ្នឹងណាហើយឆ្នាំមុនម៉ាក់បានឲ្យអាវប៉ុងធំញ៉ាំខ្ញុំចាបាននឹកណាស់តែម្ដងឆ្នាំនេះប៉ុណ្ណាទេព្រោះមិនច្នាំវិញតិចចាហើយអត់បានមកពីសិល្បៈមករយៈហ្នឹងមូលហេតុអីនិយាយរំទៅខ្ញុំបានចប់ពីកងត្រាពីផលិតកម្មផ្លាស្ទិកហើយខ្ញុំក៏បានរវល់ជាមួយអ្នកម៉ាក់នៅឯប្រទេសបារាំងក៏ដូចជាប្រទេសថៃចាទៅជួយធ្វើការងាររបស់គាត់ផងដែរជួយណាគេអូនជួយណាជួយអ្នកម៉ាក់អូជួយម៉ាក់អ្ហ៎បាទចាអូចាចឹងបានអត់សូវឃើញឥឡូវមកវិញណាឥឡូវមកវិញហើយបងប្រុសអីខ្លាចបាត់មុខតកោសុនរីអូចាអត់ឈ្មោះអីខ្ញុំឈ្មោះដូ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 បាទសុនរីដូដូគេថាយកតកោនិយាយទៅនេះជាឈ្មោះ nickname បន្តែឈ្មោះតាមវិទូចបន្តែអាចឈ្មោះក្នុងតកោផ្សេងពួកអីតាមឈ្មោះឈ្មោះក្នុងតកោឈ្មោះអីអូនឈ្មោះសុនរីឌីណេតអូសុននារីឌីណេតសុននារីឌីណេតតែខ្ញុំស្គាល់ណេតយូរណាបងហើយចឹងត្រង់9ឆ្នាំស្គាល់រហូតមកគេគ្រប់គ្នាក៏ហ្នឹងអឺនិយាយទៅស្គាល់គ្នាស្គាល់ម៉ាក់សុននារីម៉ូនីកាក៏ស្គាល់យូរហើយតែតាំងជំនាន់ប៉ាប៉ាក៏ធ្វើការមួយគ្នានៅរយុឋានណាចាចាកាលហ្នឹងម៉ាក់តួលខោណាហៅម៉ាក់ចាអូយឥឡូវចិត្តចាំសំឡេងគាត់ច្រៀងបាត់ខោភាសាជួយចិត្តបាត់អីចាបាត់លខោនពីមុនណាខ្ញុំគេថាខ្ញុំនៅក្មេងយោទៅវិញទៅខ្ញុំអត់ចាំមកហើយបាយចាំជួយជ្រៀងទីមើកាយវិការនេះតាក់ទាញនេះកដាប់ដៃខ្លាំងបើជួយជ្រៀងឲ្យស្ដាប់ទីមើទីមើបងអត់ចាំស្ដាប់បាត់សាក់អបាត់ភាសាអបាត់លោមធូរមកគាត់ក្រែកមកពីចម្ងាយលោមធូរចាលោមធូរចាប៉ុន្តែនាងខ្ញុំមកបានចេះបាត់លោមធូរចេះតែបាត់ហើយចាំលោមតឹងចាំមានលោមតឹងលោមធូចាំបាត់លខោភាសាប៉ុន្តែចាំវគ្គក្រោយចាំជ្រៀងព្រោះនៅពីរអ្នកទៀតនឹងក្រោយនឹងចូលមួយជើងចាណាមួយឯងដាក់សិនណាណាបាទសូមសម្រាប់អំផ្លែផងដែរបាទចាំបាច់សូមឲ្យអូនត្រូវទៅឲ្យសម្រាប់បាទតារាកញ្ញាទី3របស់យើងបាទគឺលោកកាក់កដាទស្សនាជឺបាក់ឡាំងណាជឺបាក់ជឺបាក់ឡាំងណាអូយជឺបាក់ឡាំងណាជឺបាក់ជឺបាក់ឡាំងណាជុំមិញមិនចូលដូចផ្ទះស្រវឹកដឹកនឹងតាមផ្លូវប្រពន្ធខ្ញុំខំតាមលបបាក់ឃើញប្រកបជាត្រូវតិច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 បាទយើងចូលដល់ការជំរុញសួរកកដាសួរចាជួយសួរចាបတ်ហ្នឹងនិពន្ធមេឡូឌីថ្មីខ្លួនឯងចាកកដាចា
ញោមមកកកដាមានឯងស្គាល់គាត់ណាស្គាល់ស្គាល់យូរណាស់4ឆ្នាំហ៎4ឆ្នាំមកតើបងលឺទេតាមានឈ្មោះកកដាបងឈ្មោះកកដឿនអញ្ចឹងបាទឈ្មោះកកដឿនហើយកកដឿនអត់ទេមែនតាំងឯមុនមកបោះរូបនៅក្នុង Facebook ជាមួយរលីនទៅខេតមួយគ្នាបោះទៅបងដាក់ថាជាមួយនឹងប្អូនដឿនស្អាប់ដល់ friend នឹងក្រុមគេឆ្លោតវាជុំដឿនមិនក៏ឈ្មោះដឿនគេឆ្ងល់អញ្ចឹងណាចាប៉ិតអ៊ំស្រីតុងក៏បានដាក់ឈ្មោះនេះខ្ញុំដឿនអូជាប់រហូតមកទៅល្បីណាឈ្មោះនេះដូច2ឆ្នាំហ៎ចាជិត2ឆ្នាំហ៎បងជិត2ឆ្នាំនៅណាដឿននៅណាចានៅណាអត់មកមកលើដឿននៅពេលវែងនេះដូចថាកំកូនបាទកកដាចាបងខ្ញុំមួម៉ៅកកដាណាកុហកខ្ញុំចាកម្មវិធីតាមពិតទៅថតមកម៉ោង10ក៏ខ្ញុំទៅចេះបងតោស្អែកខ្ញុំថតពេញចិត្តអត់ដែរតាបងឯងថតសូទី1សូទី2សូទី1បងម៉ោងម៉ានម៉ោង2រីណាប្រាប់ម៉ោង2បងសូទី1ខ្ញុំមានអីតដេកដល់ម៉ោង9អស់ម៉ោង10ហ៎ហើយអត់អត់នេះទៀតឡៃមួយទឹកឲ្យកូនអីទៅបើហៅដល់មកទូរីណាគេតែទៅអើបងបងឯងមកដល់ណាហើយគេថតអស់នេះនេះតួមកជុំគ្នាអស់ហើយហើយមកគ្រប់គ្នាអស់ហើយហើយបងឯងស្មានណារីណាបានកាចឹងទេហើយចុះកាកាដាមិនមកកុហកបងចឹងប្រាប់បងថាថតសូទី1ម៉ោង2ច្បាយកាត់រត់ដោយរូលីនចេញបោកបោកក្មេងចាញ់មែនតែបោកអោឈប់ហើយរឿងការជឿគេហ្នឹងគឺមែនទីស្រីហើយចុះអត់សូវឯងទៅប្រុសជឿតែរីណាក៏ប្រកែកកុហកដែរណាជឿឯងបងហ្នឹងមកដល់អស់ហើយណាបងបងឯងចាំតែបងឯងមួយគត់ម៉ែមកដល់ឯងម្នាក់ឯងគត់ម៉ែថាចាំវិញតែតូនហ្នឹងមែនក៏មែនកុហកឯងជំនាញចាជំនាញជំនាញហ្មងឯងជំនាញហើយខ្ញុំមកបើកឡានបងឯងសឹងថាពុំមានស្លាផោះលើគេជុំបតេរហូតមកផ្លែចង់50ដងខ្ញុំដល់អត់ថ្នាក់ខ្ញុំសួររីណាស្រឡាញ់បងខ្លាំងឯងតេរហូតនេះអត់ទេជួនកាលចាំចាំថ្ងៃហូលីវីនចាំឲ្យរីណាបង្ហាញមុខដែរព្រោះថាបងប្អូនទស្សនិកជនស្គាល់ឲ្យដឹងណារីណាហ្នឹងអរេខ្ញុំមានផ្លាស់រូបរីណាទេបងចាំថានិយាយក្រោយនេះគ្នាអៀនគ្នាចូលកាមេរ៉ាមុខស្លេកតែវិញយកអាថតក្រោយណាត្រង់ណាញឹមញឹមនេះផុសដល់មួយដល់មួយទស្សនិកជនស្គាល់តែពិសេសតាប៉ិនរីណាដូចផោមអញ្ចឹងអូយថៃក្អមតែខ្លួនមិនបានឃើញខ្លួនណាឡាចំពោះល្បីតែដល់ទៅខ្ញុំមកកោតទីតនិយាយគឺមករឿងនិយាយរហូតទៅបាននិយាយអាម៉ាត់សោះហ្មងចាចាអូនឯងនិយាយប៉ានិយាយមកចាអាទិត្យមុនគឺនាងខ្ញុំជាស្ត្រីខ្មែរខ្ញុំត្រូវតែថែរក្សាកັບកិយាមើលប៉ិនជុំម៉ែនេះបងចានេះជាសិពៈធម្មតាធម្មតាហើយចុះទៅដឹងអត់ទៅខាត់យកមកហែថ្ងៃដឹងប្រុសកញ្ចែងស្រីកញ្ចែងណាហើយកាកដាទៅទៅត្រឡប់មកពី New Zealand វិញមានការគ្រប់គ្រងច្រើននេះទៅដុំឲ្យដៃដាក់ចែកទៅជឿកីឡាកាយវិបកម្មហើយបាទគឺខ្ញុំត្រឡប់មកវិញប្រហែលជាទៅមកអាទិត្យមុននេះហើយយើងទៅនៅប្រទេស New Zealand បងប្អូនខ្មែរយើងមានការគាំទ្រច្រើនមែនទែនហើយក៏សូមផ្ញើសេចក្តីនឹករលឹកដល់បងប្អូនខ្មែរនៅ New Zealand ផងដែរចា៎ហើយខ្ញុំថាបានទៅម្ដងទៀតចា៎ហើយហើយខ្ញុំពីដាក់បន្ទុកក៏ចង់ទៅដែរទេសភាពស្អាតទេអូនបាទនៅធម្មជាតិគឺស្អាតតែម្ដងបងស្អាតមែនទែនខ្ញុំគាត់ថាខ្ញុំទៅរដ្ឋមួយគឺរដ្ឋ Queenstown បងចា៎គឺដូចកំនូអញ្ចឹងចា៎អូខ្ញុំលឺគេនិយាយដូចមានហើយខ្ញុំដូចកំនូអញ្ចឹងបងដូចកំនូមែនតើចាបើសិនជាខ្ញុំពីដាក់អង្គតបានតែឃើញផ្ទាល់ហើយបើបំរើលែងតែជាកំនូទៀតតែតិចអស់ជួយបងប្អូនខ្មែរគ្រប់គ្រងឲ្យគ្រប់គ្រងច្រើនបាទច្រើនបងបងប្អូនខ្មែរនៅញូហ្សេឡង់មានចំនួនតិចមែនតែគាត់ទៅរស់រាយចាខ្ញុំជឿថាខ្ញុំជឿបងប្អូនខ្មែរយើងនៅក្នុងហូបហ្នឹងបងប្អូនឃើញមានច្រើនបាទបងប្អូននិយាយទាំងអស់គ្នាហ្នឹងភាពវាស្អាតបាទស្គាល់និយាយចាំមកទៅលេងនៅញូហ្សេឡង់ហ្នឹងតែបងដើមឈើធម្មតាគាត់ថាបងតុករូលីនទៅទៅនៅសេះដើមត្រាយដាក់ជីអត់ដាំត្រាវវិញចានិយាយមកមានតលេងទឹកពុះធម្មជាតិដែរអូតរុះនោះខ្ញុំកំពិតកំដុំទៅបានទៅអូតរុះដែរបងទៅលៃភ្នំតកកមួយដែរព្រោះតែដោយសារតែកម្មវិធីយើងនឹងនៅនោះវាមានប្រូក្រាមច្រើនពេកតែអត់អាចទៅបានចាខ្ញុំជឿព្រោះថាខ្ញុំទៅដល់នោះភ្លាមទៅដល់គេបងថ្ងៃហោះទៅវ៉ាលីនតុនចាអាទិត្យក្រោយទៀតហោះទៅក្រៃឆឺចទៅឃ្វីនថោនដល់ចុងក្រោយទៅអុកឡែនចាតែអូលើអុកឡែនខ្មែរច្រើនចាអូតាមស្គុនណាបាទស្គុនស្អីមិនភីមកស្អីតាមរយៈប្អូនកាក់ក្តារបានជម្រាបជូននេះខ្ញុំក៏សូមផ្ញើសេចក្តីនឹករលឹកនៅបងប្អូនខ្មែរនៅឯប្រទេស New Zealand ទាំងអស់ចាខានទៅប្រហែលជា10ឆ្នាំជាងហើយកាលទៅគឺគាត់គ្រប់ត្រច្រើនចាកាលទៅទេសភាពមិនដែរបងទេសភាពស្អាតណាដូចចាប្អូនបានជម្រាបជូនអញ្ចឹងគួរចាប់អារម្មណ៍ថាទីក្រុងហ្នឹងថាទីក្រុងគេគឺនៅក្បែរសមុទ្រតែម្ដងចាមានផ្ទះលើភ្នំហ្នឹងមើលទៅសិបស្អាតហើយតែ sponsor ឆ្នាំក្រោយលើថាដូចហៅបងតុកមើលដល់លីនទៅអត់ដឹងឯងថាអត់ដឹងច្បាស់ហ្នឹងអត់ដឹងច្បាស់ហ្នឹងអូយ sponsor ហៅទៅរកតាមផ្ញើដល់ចាប់បងបងដល់លីនគឺដូចជាបងតុកនៅនោះមានការគ្រប់គ្រងច្រើនអូ
จ้าส้มดำพญาดาสกรีไอ้แบ่งยังไม่เอาเอาฉบับเตยส้มลาสกรีนเราจะนอนออกมาในนิวซีแลนด์พอได้จ้านี่ย้อมมาแต่ตะออสเตรเลียตะเป็นนิวซีแลนด์จัดนี่นั่นจ้าแม่น้ากูตะเตยได้ในนิวซีแลนด์บอกโอนขมายยังบ่เราบ่เราชนะนั่นนะบ่แต่บ้องบ่เมียนผัวผัวเฉยมันได้ก้าวปนเอาให้แม่แม่เมียนครูซาให้บ้านแม่เกี่ยวกับมีนครูซาให้วัดบ้านนี่ชมโยตากำลังเตจ้าเกี่ยวกับนี่สุดแล้วกี่เด็กเมตตาพ่ออายุกายเซเว่นในกำลังตาเยอะนะจ้าตรอกตราจ้าอะไรก็จำได้ที่ไม่เคยสมาเมย์อาแบบปนมินมินมินพอทำไมสงสัยแต่จะกลายเป็นไม่จะถอดบ้าไปปนนี่จ้าแล้วนี่ขยำซัมพลายเนาะคนบ้านเนี่ยบ้องสันรีโมนิกามันติดก็รันแต่ขยำเนี่ยยัยเตรียมเตรียมกบอลกอดเพลียมาแล้วกอดบ้านฮักกบอลนึกแต่เอาจ้าสัตจ้าประกอบมาเอาขยำมาแล้วหายเบอร์มันเดชเนาะตกยูอาสัตจ้ากบอลแปะกลุ่นไอ้เนี่ยย้อมมาย้อมมาประกอบอะไรย้อมติ๋มย้อมมาย้อมมาสัตจ้าโอ้บ้องอีสัตมวยบ้องเหมือนเนี่ยทางโขยนึงยิ่งเท่าแก่ยิ่งสุดาตัวโตสัตบัดล้านน่ะบัดเหม็นนั่งไอ้ชื่อจีเมาจีตะซีมองเหมือนขี้เนี่ยนายกบาวเกียมีนบาเกนะกบลที่ได้เลยไอ้กบลนั่งอาสัตเปียสนะอ๋อแล้วพญาพญาสนิไอ้พญาสนิจ้าเอาไหนเปียสนะโอเคบาดอกคุณบาดสําหรับสนะกระดาอกคุณจรันบาแบกรายคือดาราคือจูรบ่าวเจิงนั่งไลฟ์บังหายสมาธิภาพอนุญาตสําหรับเพลสัน